บัตรสวัสดีบอกปទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការប្រើប្រាស់ tool ពីរទៀតនៅក្នុងកម្មវិធី GIMP គឺការប្រើប្រាស់ clone និងការប្រើប្រាស់ heal tool បាទដើម្បីចូលទៅកាន់ tool ទាំងពីរហ្នឹងបងប្អូនគ្រាន់តែចូលទៅកាន់ tool យកពាក្យ pen tool តបមក scroll ចុះក្រោមបងប្អូននឹងឃើញ clone tool នៅទីនេះនិង heal tool នៅទីនេះបាទផងដែរបងប្អូនក៏អាចប្រើប្រាស់ shortcut key ដោយចុចអក្សរ C ដើម្បីចូលទៅកាន់ clone និងចុចអក្សរ H ដើម្បីចូលទៅកាន់ heal tool បាទយើងប្រើប្រាស់ clone tool នៅក្នុងការ copy source ពីរូបភាពឬក៏ពី pattern ដើម្បីទៅ paste នៅ composition ថ្មីមួយទៀតឬក៏ paste នៅ composition ដែលយើងបាន copy ចំណែកឯ heal tool យើងប្រើប្រាស់នៅក្នុងការ remove ចំណុចណាមួយដែលអត់សំខាន់នៅក្នុងរូបភាពចេញឬក៏លុបបំបាត់ស្នាមជ្រីវជ្រួញឬក៏ស្លាកស្នាមនៅលើរូបភាពរបស់យើងអូខេអញ្ចឹងតោះតើមើលនៅការប្រើប្រាស់ជាមួយខ្ញុំបាទទាំងអស់គ្នាជាដំបូងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការប្រើប្រាស់ clone tool ដោយចុចលើអក្សរ C បាទដើម្បីចូលទៅកាន់ clone tool អូខេនៅពេលខ្ញុំចុចលើអក្សរ C ពេលនោះ tool option របស់ខ្ញុំនឹងបង្ហាញនៅទីនេះបាទអញ្ចឹងទៅនឹង brush នៅទីនេះបងប្អូនអាចរើស brush មួយណាដែលបងប្អូនចង់យកទៅ clone បាទអញ្ចឹងខ្ញុំសូមយក brush មួយនេះបាទគឺ hardness 100បាទបន្ទាប់មក size ខ្ញុំទុក default បាទគឺ default ទាំងអស់នៅផ្នែកខាងលើបាទបន្ទាប់មកខ្ញុំចូលទៅកាន់ source ខ្ញុំយក image បាទ simple merge នៅទីនេះឧទាហរណ៍ថានៅពេលបងប្អូនមាន layer 2អូខេអញ្ចឹងខ្ញុំសូមបើករូបភាពមួយទៀតដោយចុច Ctrl Alt O ដើម្បីបើករូបភាពជា layer អញ្ចឹងខ្ញុំយករូបភាពមួយនេះហើយខ្ញុំចុច open ដើម្បីបើកបន្ទាប់មកខ្ញុំចូលទៅកាន់ move tool ដើម្បី move រូបភាពនឹងមកខាងក្រោមអូខេអញ្ចឹងខ្ញុំសូមចូលទៅកាន់ clone tool វិញដោយចុចអក្សរ C បាទនៅពេលបងប្អូនគ្រីសលើ sample merge នៅទីនេះឧទាហរណ៍បងប្អូន copy source ពី layer ខាងនេះបងប្អូនអាចយកមក clone លើ layer មួយនេះបាទគឺមានន័យថា simple merge គឺអនុញ្ញាតឲ្យបងប្អូនចូលទៅ copy នៅ source ពី layer ផ្សេងអូខេអញ្ចឹងនៅពេលបងប្អូនដកគ្រីសអញ្ចឹងបងប្អូនអាចចូលទៅ copy source ពី layer ផ្សេងបានទេគឺបងប្អូនអាច copy បានតែពី active layer នោះទេអូខេអញ្ចឹងខ្ញុំសូមចុច Control Z ដើម្បី back មកវិញបាទដើម្បី copy source បងប្អូនទាំងអស់គ្នាគ្រាន់តែ click លើ Control key ហើយ click ម៉ៅខាងឆ្វេងដើម្បី copy បាទពេលនោះបងប្អូនអាច copy source នឹងយកទៅ apply បាទឧទាហរណ៍ខ្ញុំ click លើ simple merge ហើយខ្ញុំ copy source ពីនេះបាទខ្ញុំកែសម្រួលនៅទំហំ brush របស់ខ្ញុំឲ្យធំបន្តិចហើយយើង copy យើងយកមក apply លើនេះបាទគឺបានអូខេអញ្ចឹងខ្ញុំសូមចុច Control Z ដើម្បី back មកវិញអូខេនៅចំណុចបន្ទាប់គឺ alignment អញ្ចឹងមុននឹងប្រើនៅចំណុចនេះខ្ញុំសូមបិទ layer មួយនេះចោលសិនបាទហើយយើងទុកតែ layer រូបភាពមួយនេះបាទបន្ទាប់មកខ្ញុំចូលទៅកាន់ clone tool វិញហើយខ្ញុំចូលទៅ alignment បាទអញ្ចឹងខ្ញុំសូមចូលទៅ copy source ជាមុនសិនដោយ click លើ control ដោយចុចលើ control ហើយ click មកខាងឆ្វេងដើម្បី copy បាទបន្ទាប់មកខ្ញុំចូលមកកាន់ tab ថ្មីមួយទៀតបាទ composition ថ្មីបាទអញ្ចឹងនៅពេលដែលខ្ញុំប្រើពាក្យ none អញ្ចឹងខ្ញុំអាច apply source នឹងនៅទីណាក៏បានដែរដោយ click មកខាងឆ្វេងហើយសកត់ហើយចាប់ដើមអូសបែបនេះបាទអូខេអញ្ចឹងខ្ញុំសូមចុច Control Z ដើម្បី back មកវិញអញ្ចឹងខ្ញុំសូមបដូរ mode ទៅជា align ពេលខ្ញុំ copy មកបាទស្តៀងគ្នានឹង none ដែរបាទប៉ុន្តែបែបនេះអូខេអញ្ចឹងខ្ញុំសូមចូលទៅកាន់ mode មួយទៀតគឺ register នៅទីនេះគឺនៅពេលបងប្អូនcopy source នៅកន្លែងមុខរបស់គាត់អញ្ចឹងបងប្អូនត្រូវ clone នៅកន្លែងមុខដែរបើបងប្អូនចង់ឲ្យឃើញមុខនៅកន្លែងហ្នឹងគឺយើងអាចទៅឧទាហរណ៍ខ្ញុំយក none បាទអញ្ចឹងខ្ញុំយក none ខ្ញុំចង់ clone មុខគាត់នៅកន្លែងណាក៏បានដែរក៏ប៉ុន្តែ register ហ្នឹងគឺស្គាល់កន្លែងជាក់លាក់អញ្ចឹងឧទាហរណ៍យើង clone រូបមនុស្សអញ្ចឹងបាទពី tab មួយនេះយើង clone លើ tab មួយនេះគឺយើងត្រូវ clone លើរូបមនុស្សអូខេអញ្ចឹងនៅចំណុចក្រោយគេគឺ fix នៅកន្លែងនេះនៅពេលបងប្អូនដាក់ fix គឺចាប់ផ្ដើម clone មកបាទអញ្ចឹងទៅតងនឹង clone tool បងប្អូនអាច copy source ជា image អញ្ចឹងទៅតងនឹង source នៅទីនេះបាទគឺបងប្អូនអាច copy source ពី image ដោយដែលខ្ញុំបានបង្ហាញបងប្អូនមុនហ្នឹងឬក៏បងប្អូនអាចយកពី pattern អញ្ចឹងនៅពី pattern បងប្អូនអាចចូលទៅកាន់ pattern នៅទីនេះប្រសិនបើបងប្អូនអត់មាន pattern នៅទីនេះទេបងប្អូនអាចចូលទៅកាន់ add tab នៅទីនេះបាទបន្ទាប់មកស្វែងរកពាក្យ pattern ដើម្បី add អូខេអញ្ចឹងខ្ញុំស្វែងរក pattern បាទមួយនេះអញ្ចឹងបងប្អូនគ្រាន់តែ click លើ pattern មួយណាដែលបងប្អូនចង់យកមក clone មកបាទអញ្ចឹងនឹងទៅជាលក្ខណៈបែបនេះផងដែរបងប្អូនក៏អាច edit នៅ mode នេះបានផងដែរបាទអូខេអញ្ចឹងខ្ញុំសូម back មកវិញបាទអញ្ចឹងខ្ញុំសូមចូលទៅកាន់ heal tool
យ៉ានៅក្នុង heal tool បាទគឺយើងប្រើដើម្បីបាទលុបបំបត្តិនៅស្លាកស្នាមឬក៏ remove នៅផ្នែកណាដែលអត់សំខាន់នៃរូបភាពចេញអូខេដើម្បីប្រើប្រាស់ tool មួយនេះគឺបងប្អូនត្រូវចូលទៅ copy source ដោយការប្រើប្រាស់នៅ clone tool ដែរអញ្ចឹងខ្ញុំយកប្រាស់ head នេះដដែល100បន្ទាប់មកខ្ញុំយក size 159បាទគឺទំហំនេះបាទបន្ទាប់មកខ្ញុំ copy source នៅទីនេះបាទបន្ទាប់មកខ្ញុំ opacity របស់ខ្ញុំដាក់ពេញបាទគឺថាមើលទៅអត់សូវស្អាតអីដោយសារដុតខ្លាំងពេកអញ្ចឹងខ្ញុំបន្ថយ opacity មក25អញ្ចឹងខ្ញុំនឹងធ្វើការលុបស្នាមនេះចេញបាទគឺមុនដំបូងបងប្អូនត្រូវ copy source ដោយចុច control ជាប់ហើយ click ម៉ៅខាងឆ្វេងបាទបន្ទាប់មកយើងចាប់ផ្ដើម click ម៉ៅខាងឆ្វេងបាទបែបនេះមកឬក៏បងប្អូនអាចស្គាត់ម៉ៅខាងឆ្វេងហើយ scroll បែបនេះក៏បានដែរឬមួយក៏បងប្អូនអាច click បែបនេះបាទអញ្ចឹងឃើញថាលុបបំបត្តិស្លាកស្នាមនឹងបានល្អមែនតើបាទទៅក្នុងការប្រើប្រាស់ tool មួយនឹងឧទាហរណ៍ខ្ញុំចុច control set ដើម្បីបែកមកវិញអញ្ចឹងយើងឃើញស្លាកស្នាមនៅពេញមុខរបស់គាត់អញ្ចឹងខ្ញុំចូលទៅ copy source នៅទីនេះបាទបន្ទាប់មកខ្ញុំយកមកលុបនៅស្លាកស្នាមទីនេះឬក៏ copy source ក្បែរនេះក៏បានដែរបាទឧទាហរណ៍ខ្ញុំ copy ក្បែរនេះបាទបន្ទាប់មកខ្ញុំយកមកលុបនៅទីនេះបាទអូខេបងប្អូនទាំងអស់គ្នាចំពោះវីដេអូដែលនិយាយអំពីការប្រើប្រាស់ clone និង heal tool ខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះ